អីយ៉យភ្នែក admin យ៉ាងមិនចេះថ្ងៃនេះមើលរូបភាពនេះហើយមើលចុះមើលឡើងមើលចិត្តអស់មួយម៉ោងនៅតែមិនស្គាល់ថាតើជានណាកូនកាត់ថៃបន្តិចស្រីដើងលោកជំទាវត្រីដាណាបន្តិចបើលោកជំទាវត្រីដាណាមែនហេតុអ្វីក៏បដូរ style នឹងមើលទៅក្មេងជាងវ័យយ៉ាងនេះលោកអើយសូមបងប្អូនជួយទិស្សនាទាំងអស់គ្នា let's go ចាដោយឃើញការកែប្រែនៃការអភិវឌ្ឍខ្លួនប្រែទៅជាមនោមនៈផ្សេងមួយទៀតដូចនេះហើយបានជាแฟนแฟนមានការងឿងឆ្ងល់និងសង្ស័យហើយ comment ជាច្រើនទៅដល់លោកជំទាវដោយแฟนแฟนឆ្ងល់ថាតើការកែប្រែរបស់លោកជំទាវគ្រាន់តែដើម្បីខ្លួនឯងឬគ្រាន់តែដើម្បី មនុស្សជាទីឆ្លាញ់ឬក្រំតើតម្រូវខ្លួនឯងឲ្យក្មេងចាសាក់សំនឹងដៃគូថ្មីរបស់ខ្លួនតែយ៉ាងណាក៏ដោយនេះខ្ញុំមកក្នុងថ្ងៃនេះគឺសូមស្រាយចម្ងល់ទាំងនេះតែម្ដងដែលនេះខ្ញុំយោងតាមការបង្ហោះក៏ដូចជា caption របស់លោកជំទាវមូលហេតុសំខាន់ដែលលោកជំទាវបានជ្រើសរើសយកការផ្លាស់ប្ដូរគ្របយ៉ាងបែបនេះដោយលោកគិតថាការប្រែគ្របយ៉ាងដើម្បីខ្លួនឯងតែបណ្ដ ចាយើងមើលទៅក្នុងជីវភាពរស់នៅរបស់លោកជំទាវបច្ចុប្បន្នបើទោះបីជាខ្លួនឯងមានគ្រប់យ៉ាងហើយក៏ដោយប៉ុន្តែលោកជំទាវផ្ទាល់នៅតែប្រឹងទាំងឈឺទាំងជាទាំងយកពេទ្យយកពុកចាក់ថ្នាំដល់កន្លែងធ្វើការក៏មានដោយសារតែខ្លួនគឺមិនចង់ទំនេរនិងមិនចង់ស្គាល់នៅភៀបអត់ភៀបរំខានដោយមុនទៀតឡើយបើទោះបីជាមានស្ដុកតំយ៉ាងណាប៉ុន្តែខ្លួននៅតែ បើអើឲ្យការងារដើររលូនទៅមុខឲ្យរីកធំទៅធំទៅចានឹងរីកចម្រើនឡើងរីកចម្រើនឡើងលោកជំទាវមិនសូវជាបានទំនេយនោះទេដោយគាត់តែងតែព្យាយាមបង្កើតកម្មវិធីថ្មីថ្មីជាច្រើនឲ្យមិនថាតែការកស៊ីទេគឺមានទាំងចាអធិស្ស្រ័យមិនថាតែកាលក់ផលិតផលនោះទេគឺមានទាំងការចិញ្ចឹមបတ်ចម្រៀងច្រៀងជាជា ចាសចម្រៀងផងធ្វើជាអឺចាស MV ផងដែរអញ្ចឹងហើយមើលទៅពិតជាសសស្រាមនឹងខំប្រឹងប្រែងខ្លាំងណាស់ក្នុងការអឺប្រកបប្របរកស៊ីរបស់លោកជំទាវអ្នកណាក៏សរសើរលោកជំទាវមិនដាច់ពីមាត់រកស៊ីល្អហើយថែមទាំងមានសម្លេងវិរោះទៀតផងមិនងារបាននឹងមាននោះទេបកល់មួយចំនួនគឺគាត់អឺ បានខ្លះប៉ុន្តែក៏គាត់មានចំណុចខុសខ្លះដែរអញ្ចឹងហើយសូមបងប្អូនទស្សនានៅរូបភាពជីកគូជាមួយនឹងលោកសេងមង្គលហើយរូបភាពទាំងនេះគឺជាការថត MV ទេសូមបញ្ជាក់អញ្ចឹងកុំឲ្យបងប្អូនគិតថានេះគឺជារូបភាពប៉ាត់ចា៎ឲ្យបាក់ចំហក៏ប៉ាត់ទៅខាងក្នុងយ៉ាងណានេះខ្ញុំក៏មិនអាចដឹងដែរគ្រាន់តែគាត់ដាក់ខាប់ចិនច្បាស់ច្បាស់ថាมันមិនមែនគឺជា ជ uh, ាជីវិតរបស់គាត់ទេគ្រាន់តែជាការសំដែងនៅ MV តែប៉ុណ្ណោះអញ្ចឹងហើយអ្នកទាំងពីរមើលទៅពិតជាសាមខ្លាំងមែនតើបងប្អូនណាខ្លះគាត់ថាលោកជំទាវនោះក្មេងជាងលោកមង្គលហើយបងប្អូនណាខ្លះគាត់ថាគាត់មានសម្រស់ចាស្មើស្មើគ្នាសម្រស់ស្អាតដូចគ្នានោះប៉ុន្តែបីជាលោកជំទាវមានបុត តែបុតត្រីរួយហើយក៏ដោយប៉ុន្តែសម្រស់របស់គាត់ពេលនេះគឺផ្លាស់ផ្ដង180ដឺក្រេតែម្ដងធ្វើឲ្យកំឡោះកំឡោះចែតាមសមស្នាជាច្រើនអញ្ចឹងហើយអឺសម្រាប់គាត់កឹកយ៉ាងណាចូលរោងចៃថ្ងៃណាជាមួយនណាយើងក៏មិនទាន់បានកំណត់ដែរដោយសារតែគាត់មិនបានបង្ហើបសោះឡើយចាំមើលតែថ្ងៃនោះយើងនឹងសុខស្រាយទាំងអស់គ្នា ហើយកម្មវិធីប្រកាសជាធំមើលទៅអធិដ្ឋអធមជាមិនខានហើយសូមអរគុណសូមអញ្ញាតក្រុមនេះជម្រាបលា